តែការជំនាន់ហ្នឹងមិនដែរគ្រូខុសពីឥឡូវមិនដែរ អូអូយកូនអើយការជំនាន់ហ្នឹងវានៅគ្រាប់ខ្លោងទលាក់នៅខាងព្រែកត្អងទៅអីចឹងពេលដែលថ្ងៃយើងចូលរោងការហ្នឹងអត់ហ៊ានបើកភ្លើងទេអត់ចង្គៀងម៉ាំងសឹងធ្វើមហោខ្លាចគ្រាប់ខ្លោងខ្លាចកប៉ាល់ហោះទលាក់ ហើយមានភ្លើងកប៉ាល់ហោះទលាក់ ចាបើមានភ្លើងភ្លឺចេះចែកនេះកប៉ាល់ហោះវាទលាក់ដល់អញ្ចឹងដល់ពេលថ្ងៃការនេះបានដូចតែផលល្អវាអត់ទលាក់អត់អីថ្ងៃហ្នឹងស្ងាត់ថ្ងៃនេះដល់ការហើយវាទលាក់ទៀត អូមានគុណបុណ្យជួយ ចា បាទគឺស្ដាប់ប្រវត្តិអ្នកគ្រូការពីពីខុសឥឡូវមានន័យថាប្រហែលជាគេហៅថាព្រលឹងចំសក់ដូចឥឡូវយើងឥឡូវយើងការទាំង ចាអូព្រលឹងចំសក់ ឥឡូវហ្នឹងការសបាយចង់ឲ្យតែមានលុយគេសុំច្បាប់ ជាញាខ្ញុំហ្នឹងគឺគាត់ដឹកតាដឹកតាដៃកូនចូលត្រង់ស្អីគ្រប់កន្លែងតាលីសូកប៉ាល់ហោះហ្នឹងមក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 អញ្ចឹងដឹកដៃកូនចូលត្រង់ស្អីហើយ បាទ អត់ហ៊ាននៅខាងលើទេជួនកាលក៏បានបាយហូបទាន់តែជួនកាលក៏អត់បានបាយហូបទេទាល់តែស្ងាត់អញ្ចឹងទៅបានបានដាំបាយដើម្បីហូបទៅមិនមានស្អីទំនើប ដូចណាយើងឥឡូវ មានអីណា ឥឡូវយើងសក់បែប ចា មិន រាល់នោះគឺយើងដាំតែអស់នឹងអស់អាស័យអស់អីហ្នឹងឯងទាំងវាំបានបាយហូប ឥឡូវហ្នឹងឲ្យតែមានលុយ ចា មកដាក់ទៅមួយថ្ងៃតែកោះពេជ្រក៏អីដែរគេគេជួមកគោមកដេក បាននិយាយទៅវាស្ដាយថាខ្លួនវាចាស់ជ្រុល នេះគឺបើចាស់ចូលចង់មិនទៀត ចាស់ជ្រុល បើចាស់ចូល មិនវាឃើញគេទំនើបគេសបាយអញ្ចឹងដូចថាចង់នៅឲ្យសបាយឲ្យយូរតទៅមុខទៀត បាទអានេះគេខលមកមានប៉ះពាល់គ្នាអូនហ៎ទូរស័ព្ទ ដឹងហ្មង record ហ្នឹងមិនវាប៉ះពាល់អី បាត់ទៅ បាយបាត់គេទៅ ថ្មីបាត់នេះគ្រូអត់ទុកដល់លោ record នេះនេះអូនអូនជួយឆែកតិចមើលវាអត់មិននេះចាក់បើកអាចាស់ដែល record មិញមកតែតិចបាក់បាត់ទៅចឹងរក record voice 3 voice 3 នេះចាក់បើកចាស់ទៅមិញដល់ បាទទាំងជម្រាបសួរអ្នកគ្រូ ចា អ្នកគ្រូ នាទី 11នាទី ត្រូវអញ្ចឹងទៅដាក់មួយទៀតអូន យើងបិទសេវាគេកុំឲ្យគេទេមកបណ្ដោយ ចេះបិទផង អ្នករៀបរៀងនេះគ្រូប៉ុន្តែគ្រឿងអស់ហ្នឹងមានអ្នក IT គេចេះដល់យើងដល់ខ្ញុំអ្នករៀនច្បាប់ចេះតែខាងខាងសេខាងឯង